សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនណាខ្លះបាទកំពុងតែស្វែងរកប្រភេទ pick up បាទប្រភេទដឹកលក្ខណៈគ្រួសារដូចជាប្រភេទ Tacoma នៅខាងមុខចឹងឯងបងប្អូនទាំងអស់គ្នាពណ៌ខ្មៅលេងកាចមែនតើបាទលេងជាមួយនឹងចង្គៀងគូចបាទប៉ាណាលេងបាទកង់ថ្មី4គ្រាប់បាទត្រឡោកកញ្ចក់អ៊ីណុកមួយជុំបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទមិនថាបងមលោះទិញលុយសុទ្ធវៃដូសេរីអាចមកមើលនៅឃ្លាំងធីអូតូបានបងប្អូនបាទទីតាំងនៅទីរួមខេត្តកំពង់ធំ ហើយសម្រាប់ការរៀបចំតបតែងយើងរៀបចំតបតែងពេលក្រោយទៀតបងប្អូននៅខ្វះខាតតិចតួចបាទដូចជាហ្គាលើដូចជាកាងក្រោយអីទៀតបាទសម្រាប់ការរៀបចំហើយមួយគ្រឿងនេះវិញបាទអែមកបងប្អូនអើយជើងក្រោមអីខ្ចីញញតែម្ដងពណ៌ខ្មៅមែនក៏ប៉ុន្តែគេខ្មៅស្រស់គេខ្មៅកាចបាទឡានមួយគ្រឿងនេះបាទការរៀបចំតបតែងបាទមកខ្ចីញញហើយមិនថាខាងក្នុងខាងក្រៅទេឥឡូវយើងទៅមើលខាងក្នុងបាទខាងក្នុងការរៀបចំយើងមានស្រោមពូកមួយឈុតបាទហើយនឹងកម្រាលជើង VIP បាទមញ៉េថាច់ intro បងប្អូនអរគ្នាបាទខាងក្នុងរៀបចំរួចហើយបងប្អូនបាទអញ្ចឹងអ៊ំពូមីងដែលមានតម្រូវការចង់បានប្រភេទ Tacoma ស្អាតស្អាតអញ្ចឹងហើយបាទប្រភេទឡានមូលប្រភេទឡានអត់បុកអត់ប៉ះកាត់តដូរពណ៌បាទនៅណាមានគឺនៅឃ្លាំងធីអូតូបាទអាចមកមើលនៅឃ្លាំងធីអូតូបានចង់ទិញលុយសុទ្ធក៏បានវាយដូរសេរីក៏បានបងរំលោះសុទ្ធ100%ក៏បានដែរបាទអញ្ចឹងពុកម៉ែបងប្អូននៅចាំដល់ណាទៀតបាទតន់មានការ promotion បាទតន់មានរថយន្តចូលស្តុកថ្មីថ្មីច្រើនពុកម៉ែបងប្អូនអាចមកមើលបាននៅឃ្លាំងធីអូតូបាទទីរួមខេត្តកំពង់ធំ។